ដើម្បីសូមព្រះជាម្ចាស់ប្រទានពរលើទេវទូតទាំងពីរនោះយើងឲ្យសួរថាតើទេវទូតនៅក្នុងវិហារនេះនៅមានប៉ុន្មានបាទយើងឃើញមាន2បាទប៉ុន្តែតែពិតមានច្រើនដែលមើលមិនឃើញដោយសារយើងម្នាក់យើងមានទេវទូតមួយដែលការពារតែរក្សាជីវិតរបស់យើងដើម្បីឲ្យយើងយកចិត្តទុកដាក់រស់នៅតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់តែទេវទូតទាំងឡាយយើងមើលមិនឃើញប៉ុន្តែយើងដឹងថានៅគង់ជាមួយយើងពីមួយថ្ងៃដើម្បីការពារយើងពេលយើងនិយាយអំពីទេវទូតគឺទូតរបស់ព្រះជាម្ចាស់ហើយយើងស្គាល់ឈ្មោះខ្លះដូចជាមីកាអែលដូចជារ៉ាហ្វាអែលដូចជាហ្គាប្រីអែលបាទហ្គាប្រីអែលដែលយើងស្គាល់ច្បាស់ជាងគេដោយសារជាទូតរបស់ព្រះជាម្ចាស់ដែលបានជូនដំណឹងយ៉ាងអស្ចារ្យបំផុតទៅព្រះនាងម៉ារីទៅជាមាតារបស់ព្រះជាម្ចាស់តែនៅទីនេះយើងមានទូតច្រើនទៀតម្សិលមិញខ្ញុំឲ្យសញ្ញាបត្រទៅទូតខ្លះដែរអ្នកណាបានទទួលសញ្ញាបត្រពីខ្ញុំម្សិលមិញមើល1 2 3 4បាទបានទទួលសញ្ញាបត្រអីមិនមែនសញ្ញាបត្រប៉ុន្តែវិញ្ញាណបត្រដើម្បីទទួលស្គាល់ថានៅក្នុង2ថ្ងៃបានយកចិត្តទុកដាក់ចូលរួមនៅក្នុងសេកាសាឡាផ្សព្វផ្សាយព័ត៌មានកាតូលិកបាទនៅថ្ងៃនេះលោកឪពុកខ្ញុំឲ្យគេមានទូនាទីហាត់បន្តិចឲ្យគេសរសេរអត្ថបទខ្លីអំពីកម្មវិធីយើងថ្ងៃនេះឲ្យថតរូបខ្លះដើម្បីឲ្យយើងធ្វើអីឲ្យយើងធ្វើទេវទូតម្យ៉ាងជាទូតរបស់ព្រះជាម្ចាស់ដែលប្រកាសដំណឹងល្អបដិលសក្ខីភាពអំពីជីវិតនៃព្រះសាគមរបស់យើងមិនមែនតែសម្រាប់គ្នាយើងសម្រាប់ប្រទេសកម្ពុជាទាំងមូលលើសពីនេះទៀតសម្រាប់ពិភពលោកទាំងមូលព្រឹកនេះដែលជាឱកាសមួយដើម្បីជួបគ្នាអធិដ្ឋានអរព្រគុណព្រះជាម្ចាស់នៅក្នុងថ្ងៃអាទិត្យជាឱកាសមួយដែរដើម្បីដូចជាចាប់ផ្ដើមឆ្នាំសកម្មភាពសាធារថ្មីសាលាចាប់ផ្ដើមបើកទ្វារបន្តិចម្ដងអភិពុជាហើយខ្ញុំជួបជាមួយប្អូនដែលកំពុងរៀនអប់រំជំនឿហើយពីអាទិត្យមុនបានប្រពន្ធលើគ្រូអប់រំជំនឿដូច្នេះអញ្ញេថាសកម្មភាពរបស់យើងចាប់ផ្ដើមសាធារថ្មីដូចជាមណ្ឌលនិស្សិតសិស្សានុសិស្សសន្តាហ្វ្រង់ស្វ៉ាមណ្ឌលកានបងស្រីឧបការៈគុណជាមួយយូវេនេរីជាមួយកូនក្មេងថ្លង់យើងមានមណ្ឌលថ្មីសម្រាប់និស្សិតអត់ទាន់សាងសង់អស់ប៉ុន្តែចិត្តដល់ពេលវេលាដែរដូច្នេះមណ្ឌលនិស្សិតកាតូលិករបស់យើងដែរចាប់ផ្ដើមមានដំណាក់កាលសាធារថ្មីខ្ញុំឃើញម្សិលមិញក្រសួងអប់រំបានចេញលិខិតមួយទៀតដែលឲ្យបើកសាលាទាំងអស់ទូទាំងប្រទេសដែលមាន3ចំណុចដែលយើងត្រូវការថែរក្សាហើយនិយាយថាជីវិតរបស់យើងចាប់ផ្ដើមសាធារថ្មីប៉ុន្តែនៅក្នុងបរិយាកាសនេះដែលយើងចាប់ផ្ដើមសកម្មភាពថ្មីហើយជាពិសេសឆ្នាំនេះពេលយើងថាយើងចាប់ផ្ដើមថ្មីពុពេញដោយអត្តន័យដោយសារពីខែ3រហូតដល់ខែ10នេះព្រះសាគមរបស់យើងបានកាត់បន្ថយសកម្មភាពច្រើនកាត់បន្ថយជួបគ្នាកាត់បន្ថយអប់រំកាត់បន្ថយរៀនកាត់បន្ថយវេទាំងអស់ដូច្នេះនៅពេលនេះបីដូចជាយើងពុពេញដោយកម្លាំងដោយត្រូវតែស៊ូសំណួរមួយដ៏សំខាន់បំផុតសំណួរដែលយើងត្រូវតែស៊ូខ្លួនឯងហើយខ្ញុំជឿថា COVID-19 បានណែនាំឲ្យយើងគិតថែមទៀតអំពីសំណួរនឹងតើយើងដែលជាគ្រីស្ទបរិស័ទនៅក្នុងភូមិបន្ទំពុងនេះហើយយើងមិនគិតទូទាំងប្រទេសគិតអំពីទីតាំងនេះកន្លែងនឹងតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យជំនឿរបស់យើងឲ្យសេចក្តីសង្ឃឹមរបស់យើងឲ្យសេចក្តីស្រឡាញ់របស់យើងឲ្យផ្ដល់សក្ខីភាពដល់បងប្អូននៅក្នុងទីតាំងរបស់យើងមិនត្រូវតែគិតទូទាំងប្រទេសមិនគិតទូទាំងពិភពលោកនេះយើងអាចផ្សព្វផ្សាយបានដូចថ្ងៃនេះយើងនឹងធ្វើប៉ុន្តែគិតអំពីជីវិតរបស់យើងផ្ទាល់ព្រះសាគមមានវត្តមាននៅទីនេះដែលមានសកម្មភាពច្រើនដូចខ្ញុំរំលឹកអំបញ្ញមិញទាំងមណ្ឌលសិស្សទាំងមណ្ឌលនិស្សិតទាំងមណ្ឌលកូនក្មេងទាំងសាលាម៉ាតេទាំងសកម្មភាពផ្សេងដែលយើងមានជាពិសេសសន្តិអេលីសាបេតដែរជាមួយនឹងជំងឺដូច្នេះសកម្មភាពច្រើនណាស់យើងកំពុងរៀបចំប្រវត្តិសាស្ត្រ30ឆ្នាំនៃព្រះសាគមនឹងពីថ្ងៃមុនខ្ញុំអានអ្វីដែលលោកឪពុករៀបចំដើម្បីនិយាយអំពីមណ្ឌលបន្ទំពុងនេះអំពីព្រះសាគមយើងនៅទីនេះសកម្មភាពពី
70 ឆ្នាំកន្លងមកហើយយើងឃើញអស្ចារ្យណាស់ដូច្នេះសំណួរដែលយើងត្រូវតែស៊ូគ្រប់សកម្មភាពដែលយើងមានគ្រប់អធិដ្ឋានដែលយើងមានតើមានឥទ្ធិពលអីខ្លះដើម្បីបំភ្លឺបងប្អូនដែលនៅក្នុងភូមិរបស់យើងតើសាននេះជាភូមិមួយដែរជាកានមួយប៉ុន្តែជាភូមិដែរអ្នកចិត្តខានអ្នកជំនាញយើងដែលមើលយើងចេញចូលវិហារដែលមិនស្គាល់គ្រីស្ទសាសនាដែលមិនដឹងតែនៅក្នុងនេះយើងធ្វើអីតែយើងធ្វើដូចម្ដេចដើម្បីបដូរសក្ខីភាពអំពីនឹងនៅពេលយើងស្ដាប់អត្ថបទទី2ថ្ងៃនេះអត្ថបទទី2បានជួយយើងឲ្យយើងយល់អំពីទូនាទីរបស់យើងមែនទែននឹងអំពីរបៀបរបស់យើងមែនទែនដោយសារលោកប៉ូលកំពុងធ្វើអីលោកប៉ូលកំពុងសរសើរក្រុមគ្រីស្ទបរិស័ទនៅក្នុងទេសាឡូនីកដោយសារគ្រីស្ទបរិស័ទនេះមានចំណុច2ដែលសំខាន់ដែលណែនាំឲ្យគ្រីស្ទបរិស័ទនេះបដូរសក្ខីភាពប្លែកទី1បងប្អូនបានយកតម្រាប់តាមយើងនិងយកតម្រាប់តាមព្រះអម្ចាស់បងប្អូនបានយកព្រះជាម្ចាស់បានយកសន្តពលជាគំរូដើម្បីបដូរសក្ខីភាពនឹងដើម្បីបដូរសក្ខីភាពដល់មនុស្សយ៉ាងច្រើនហេតុនេះហើយបងប្អូនបានទៅជាគំរូដល់អ្នកជឿទាំងអស់នឹងមិនមែនតែនៅក្នុងលន់លឺនៅក្នុងស្រុកសាម៉ារីតែប៉ុណ្ណឹងប៉ុន្តែគឺជំនឿរបស់បងប្អូនលើព្រះជាម្ចាស់បានលឺខ្ជក់ខ្ចាយទៅគ្រប់ទីកន្លែងហេតុនេះហើយគ្រីស្ទបរិស័ទនៅក្នុងទេសាឡូនីករបៀបដែលគេបានរស់នៅដោយយកលោកប៉ូលជាគំរូដែលយកព្រះជាម្ចាស់ផ្ទាល់ជាគំរូបានទៅជាគំរូសម្រាប់បងប្អូនឯទៀតមិនមែនតែនៅក្នុងតំបន់ដែលគេនៅប៉ុន្តែដល់ស្រុកនានានៅគ្រប់ទីកន្លែងគេនិយាយតនឹងសម័យហ្នឹងអត់មានអ៊ីនធឺណិតសម័យហ្នឹងអត់មានអីដើម្បីប៉ុស្តិ៍យ៉ាងលឿនអត់មាន Facebook អត់មានអីសោះដូច្នេះគេនិយាយតតាមគេឮពីស្រុកមួយទៅស្រុកមួយពីប្រទេសមួយទៅប្រទេសមួយដែលឆ្ងាយពីគ្នាណាដូច្នេះសក្ខីភាពដែលគេបដូរជាសក្ខីភាពមួយយ៉ាងពិសេសដូច្នេះសម្រាប់យើងត្រូវការយល់នេះយើងធ្វើដូចម្ដេចដើម្បីយកព្រះជាម្ចាស់ទៅជាគំរូដើម្បីអនុវត្តជីវិតរបស់យើងជាគ្រីស្ទបរិស័ទយ៉ាងជាក់ស្ដែងនឹងជីវិតរបស់យើងជាគ្រីស្ទបរិស័ទយ៉ាងជាក់ស្ដែងគឺអីយើងបានស្ដាប់នៅក្នុងគម្ពីរដំណឹងល្អយ៉ាងច្បាស់ប៉ុន្តែមិនតាន់ច្បាស់ដល់កំពូលឯនេះខ្ញុំរំលឹកដល់គ្រូអប់រំជំនឿទាំងឡាយដល់ក្មេងៗដែលកំពុងរៀនអប់រំជំនឿទាំងឡាយអត្ថបទដែលយើងស្ដាប់ថ្ងៃនេះដែលថានៅក្នុងគម្ពីរវិន័យតើមានវិន័យណាសំខាន់ជាងគេហើយយើងឆ្លើយភ្លាមស្រឡាញ់ព្រះជាម្ចាស់អស់ពីដួងចិត្តអស់ពីសេចក្តីស្រឡាញ់នេះវិន័យទី1និងវិន័យទី1ទៀតស្រឡាញ់បងប្អូនឯទៀតដូចស្រឡាញ់ខ្លួនឯងបាទហើយនេះសម្រាប់យើងអត់ទាន់ល្មមទេហើយខ្ញុំនិយាយទៅគ្រូអប់រំជំនឿនិងបងប្អូនដែលកំពុងរៀនអប់រំជំនឿតែខ្ញុំឆ្ងល់22ឆ្នាំដែលខ្ញុំនៅប្រទេសកម្ពុជាពេលខ្ញុំស៊ូដល់អ្នកថ្មីដែលកំពុងដើរតាមព្រះយេស៊ូវឬអ្នកដែលបានទទួលពិធីជម្រះទឹកថ្មីថាធម៌វិន័យរបស់ព្រះយេស៊ូវគឺអីសូមស្រឡាញ់បងប្អូនឯទៀតដូចស្រឡាញ់ខ្លួនឯងប៉ុន្តែនេះអត់ទាន់ល្មមទេដោយសារព្រះយេស៊ូវកំពុងឆ្លើយទៅអ្នកណាកំពុងទៅឆ្លើយទៅធម៌ម្ចាស់ម្នាក់និងអ្នកនោះកំពុងរស់នៅក្នុងបរិយាកាសសម្ព័ន្ធមេត្រីចាស់ដូច្នេះព្រះយេស៊ូវរំលឹកអំពីធម៌វិន័យរបស់លោកម៉ូសេដែលជាធម៌វិន័យស្ទើរតែស្រឡាញ់ព្រះជាម្ចាស់អស់ពីដួងចិត្តស្រឡាញ់បងប្អូនឯទៀតដូចស្រឡាញ់ខ្លួនឯងប៉ុន្តែនេះអត់ទាន់ល្មមទេដោយសារព្រះយេស៊ូវយាងមកដើម្បីអីដើម្បីណែនាំឲ្យធម៌វិន័យរបស់លោកម៉ូសេរកឃើញអត្ថន័យដ៏ពេញលក្ខណៈនឹងអត្ថន័យដ៏ពេញលក្ខណៈរកឃើញនៅពេលណាហើយនៅពេលព្រះយេស៊ូវសោយទីបង្គត់នឹងមានព្រះជន្មរស់ឡើងវិញហើយយើងទាំងអស់គ្នាយើងជាប្រជារាស្ត្ររបស់ព្រះយេស៊ូវគ្រីស្ទដែលមានព្រះជន្មគង់នៅសពថ្ងៃយើងមិនមែនប្រជារាស្ត្រនៃសម្ព័ន្ធមេត្រីចាស់យើងមិនមែនប្រជារាស្ត្ររបស់លោកម៉ូសេទោះបីលោកម៉ូសេជាបុព្វបុរសដូចអាប់រ៉ាហាំយ៉ាកុបនៅក្នុងជំនឿរបស់យើងជាប្រជារាស្ត្ររបស់ព្រះយេស៊ូវគ្រីស្ទដែលមានព្រះជន្មរស់ឡើងវិញ
នឹងមុនព្រះយេស៊ូវសោយទីវងគុតនៅពេលព្រះយេស៊ូវជួបជាមួយក្រុមគ្រីស្ទូតចុងក្រោយបំផុតនៅពេលលោកយូដាអ៊ីស្ការីយ៉តក្បត់ព្រះយេស៊ូវអស់ហើយព្រះយេស៊ូវនៅសល់តែ11នាក់នៅជាមួយព្រះយេស៊ូវហើយនៅពេលនោះព្រះយេស៊ូវបានប្រទានធម៌មេវិន័យរបស់ព្រះអង្គដែលត្រូវការដឹកនាំរបស់យើងដែលជាធម៌មេវិន័យដែលបំពេញធម៌មេវិន័យរបស់លោកម៉ូសេដែលយើងស្ដាប់ថ្ងៃនេះសូមស្រឡាញ់គ្នាទៅវិញទៅមកដូចជាបានស្រឡាញ់អ្នករាល់គ្នាមានន័យថាសម្រាប់យើងដែលជាគ្រីស្ទបរិស័ទយើងត្រូវតែស្រឡាញ់បងប្អូនឯទៀតតាមរបៀបព្រះយេស៊ូវដែលយកព្រះយេស៊ូវជាគំរូដូចលោកប៉ូលបានរំលឹកនៅក្នុងអត្ថបទទី2យកព្រះយេស៊ូវជាគំរូសម្រាប់សេចក្តីស្រឡាញ់របស់យើងមូលដ្ឋានគឺស្រឡាញ់ព្រះជាម្ចាស់អពីដួងចិត្តមូលដ្ឋានគឺស្រឡាញ់ផ្ទាល់ខ្លួនដោយសារប្រសិនបើយើងអាចស្រឡាញ់ខ្លួនឯងយើងស្រឡាញ់អ្នកដទៃដូចមិនដែរបានប្រសិនបើយើងអាចគោរពខ្លួនឯងយើងគោរពអ្នកដទៃបានដូចមិនដែរបាទប្រសិនបើយើងខ្វះសេចក្តីស្រឡាញ់សម្រាប់ជំពូខ្លួនឯងតើយើងស្រឡាញ់បងប្អូនឯទៀតបានឬទេប៉ុន្តែសេចក្តីស្រឡាញ់របស់យើងទៅជាដល់ពេលលក្ខណៈនៅពេលយើងនឹកឃើញរបៀបដែលព្រះយេស៊ូវណែនាំឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមកតាមរបៀបរបស់ព្រះយេស៊ូវទៅជាបងប្អូនដែលរៀនអប់រំជំនឿដល់ណានេះបន្តិចទៀតយើងជួបគ្នាទៀតនឹងគ្រូអប់រំជំនឿកុំភ្លេចណែនាំឲ្យបងប្អូនរបស់យើងចូលនៅក្នុងធម៌វិន័យរបស់ព្រះយេស៊ូវយ៉ាងជាក់ស្ដែងដើម្បីមិនមែនទៅជាជំនឿដឹងមួយប៉ុន្តែដើម្បីទៅជាកម្លាំងដឹកនាំជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីយើងអនុវត្តអត្ថបទទី1ថាអីយើងអត់មានសិទ្ធិណែនាំឲ្យកុមារកំព្រាស្ត្រីមេម៉ាយបាត់បង់សេចក្តីសង្ឃឹមថ្ងៃនេះជាបុណ្យសន្តិតាប៊ីតាយើងស្គាល់តាប៊ីតាធ្លាប់ឮឈ្មោះតាប៊ីតានឹងសន្តិតាប៊ីតាជាសន្តិនៅក្នុងសតវត្សទី1ជាសន្តិពីដើមដំបងបងអស់នៅក្នុងព្រះសាគមជាស្ត្រីម្នាក់ដែលធ្វើដំណើរជាមួយក្រុមគ្រីស្ទូតនិងដែលបានទទួលទូនាទីដើម្បីយកចិត្តទុកដាក់ជាមួយជាពិសេសស្ត្រីមេម៉ាយកុមារកំព្រានៃតូចតាយដែលគ្មានទីពឹងដែលកំពុងចូលនៅក្នុងជីវិតទុរគតបំផុតដូច្នេះសម្រាប់យើងដែលជាគ្រីស្ទបរិស័ទនៅពេលយើងភ្ជាប់ជាមួយធម៌វិន័យរបស់ព្រះយេស៊ូវដែលជាកម្លាំងដែលជាគោលដៅដើម្បីអនុវត្តនៅក្នុងជីវិតរបស់យើងយ៉ាងជាក់ស្ដែងយើងអាចរំរុះជាព្រះសាគមរបស់ព្រះអង្គដែលយកចិត្តទុកដាក់ជាមួយស្ត្រីមេម៉ាយជាមួយកុមារកំព្រាជាមួយមនុស្សទាំងអស់ដែលបាត់បង់សេចក្តីសង្ឃឹមនៅក្នុងជីវិតនិងព្រះសាគមមិនខ្វះឱកាសដើម្បីអនុវត្តតាមដូច្នេះក៏មកធម៌មេវិន័យដែលយើងយកព្រះយេស៊ូវជាគំរូទៅជាតែចំណេះដឹងដែលយើងអាចឆ្លើយនៅពេលមានសំណួរពីលោកឪពុកឬពីលោកអភិបាលឬពីគ្រូអប់រំជំនឿប៉ុន្តែទៅជាកម្លាំងទៅជាអតិភិបដើម្បីដឹកនាំជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃដោយគិតថាតើខ្ញុំជាគ្រីស្ទបរិស័ទខ្ញុំធ្វើយ៉ាងម៉េចដើម្បីបដូរសក្ខីភាពនៃធម៌មេត្តាករុណាខ្ញុំធ្វើយ៉ាងម៉េចដើម្បីណែនាំឲ្យបងប្អូននៅក្នុងភូមិរបស់ខ្ញុំឲ្យស្គាល់ពន្លឺថ្មីនៅក្នុងជីវិតផ្ទាល់ខ្លួននឹងទេវទូតដូចជាព្រះនាងម៉ារីដូចជាសន្តាសន្តិដែលជាព្រះសហគមន៍នៅឋានបរមសុខគង់នៅជាមួយយើងដើម្បីបដូរកម្លាំងឲ្យយើងដើម្បីណែនាំឲ្យយើងមានសេចក្តីសង្ឃឹមនៅក្នុងជីវិតគ្រប់ពេលវេលាដើម្បីទៅកាន់មុខហើយយើងបានស្ដាប់នៅក្នុងទំនុកដំកើងវគ្គទី3ដែលយើងស្មូតអំបញ្ញមិញព្រះអង្គជាកម្លាំងពូកែខ្លាំងមិនកែពុនជាខែលការពារខ្ញុំឲ្យមានជ័យហើយនេះជារបៀបដែលទេវទូតការពារយើងជាខែលដែលការពារយើងឲ្យយើងមានជ័យខ្ញុំឡើងអសប្បាយស្រស់រីករាយលែងពិតភ័យបានត្រង់ជាបន្ទាយសម្រាប់ជួយនិងពឹងពាក់បាទហើយពេលយើងនិយាយអំពីទេវទូតគឺនឹងណែនាំឲ្យយើងពុពេញដោយយមនៅសប្បាយលែងភ័យខ្លាចដោយដឹងថាពិតមែនយើងអាចទីពឹងលើព្រះជាម្ចាស់នៅក្នុងគ្រប់កាលៈទេសៈនៃជីវិតរបស់យើងដូច្នេះខ្ញុំអធិដ្ឋានឲ្យទេវទូតទាំងឡាយឲ្យព្រះជាម្ចាស់ឲ្យព្រះនាងម៉ារីនិងសន្តបុគ្គល
kapir tereksa presakum robo yung kiom, d'embei o yung tereksa tianit, koldau, srolan kniet o intemo, d'autres prier sous ban srolan yung, nung d'embei o yung anuat, ne klong tivet robo yung yang ches daeng, d'embei o presakum robo yung to tie pon ludo toit mui, ponte pon ludel plus klang na, somra bon pon a etiet, ne klong chumbin yung. De chez yung o pregun prechimcha, somrap krup, snadai, del prechimcha nainoam o yung mien, et yung bonto, ne klong no sabai, do som prechimcha protien po, le tebe tout yang pini, le yung te oknir, del min tebe tout mui, del kapia yung. De chez yung atitan, eloni ne sngim sngat, de som prechimcha protien po.